ជំរាបសួរមកបងប្អូនប្រិយមិត្តដែលនៅជុំតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះអាត្មាពីឆាណែលខ្ញុំបានមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីៗក្រោយបណ្ដាញទទួលមរណភាពលោកឈុនសុវណ្ណរាជបានបង្ហោះសារដល់រំជួលចិត្តមួយអមមកជាមួយនឹងរូបភាពកោសក់ថាដើម្បីជម្រាបកាន់តែច្បាស់អំពីអាត្មាព័ត៌មានតេតតឹងទៅនឹងរឿងរ៉ាវខ្លឹមសារនៃសារដល់រំជួលចិត្តពីលោកឈុនសុវណ្ណរាជ ក្រោយពេលដែលបណ្ដាញរបស់លោកបានលាចាកទៅនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំតែកុំភ្លេចក្នុងការចុចស្ដាប់ស្ក្រាប់នឹងឡាយដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តពីឆាណែលយើងខ្ញុំទៀតនៅព្រឹកថ្ងៃទី23ខែឧសភាឆ្នាំ2021នេះលោកឈុនសុវណ្ណរាជបានជួបទុក្ខធំដោយសារតែបណ្ដាជាទីស្រឡាញ់របស់លោកបានទទួលមរណភាពដោយសារតែ រោគគៀពៀនគឺមានជំងឺលើសឈាមនិងជំងឺកាំងម្ដូរក្នុងនោះលោកឈុនសុវណ្ណរាជបានបង្ហោះសារជូនដំណឹងថាម៉ាក់ហត់ហើយម៉ាក់សម្រាកឲ្យសុខស្រួលណាម៉ាក់ចាប់ពីថ្ងៃនេះតទៅម៉ាក់ឈប់ចាក់ថ្នាំឈប់លេបថ្នាំច្រើនទៀតហើយម៉ាក់បានសុខហើយម៉ាក់គេងឲ្យសុខស្រួលណាម៉ាក់ណាកូនស្រឡាញ់ម៉ាក់ខ្លាំងណាស់ខ្ញុំបាទសូមអភ័យទោសដល់ម្ចាស់កម្មវិធី ដែលខ្ញុំបាទលុបចោលភ្លាមៗទាំងអស់ដោយសារតែក្នុងពេលនេះម្តាយរបស់ខ្ញុំបានទទួលមរណភាពហើយគឺដោយសារតែរោគគៀពៀតមានជំងឺលើសឈាមនិងជំងឺកាំងម្ដូរសូមអភ័យទោសតារាចម្រៀងលោកឈុនសុវណ្ណរាជក៏បានបង្ហោះសារបន្ថែមទៀតថាខ្ញុំបាទនឹងក្រុមគ្រួសារមានទុក្ខជាទម្ងន់ដោយសារតែម្តាយជាទីស្រឡាញ់របស់ខ្ញុំបាទ បានលាចាកលោកទៅកាន់ទីឋានបរមសពកាលពីយប់មិញដូច្នេះខ្ញុំបាទនិងក្រុមគ្រួសារទាំងមូលបានរៀបចំពិធីបុណ្យសពនៅឯកេខឋានជើងខ្ញុំដែលមានអាសយដ្ឋាននៅផ្ទះលេខ 53 AO ផ្លូវលំលេខ 5ភូមិទួលសំពៅសង្កាត់ទួលសង្កែ1ខណ្ឌឫស្សីកែវរាជធានីភ្នំពេញ សូមបងប្អូននឹងញាតិមិត្តជិតឆ្ងាយទាំងអស់ជម្រាបជាដំណឹងសម្រាប់ព័ត៌មានអំពីទីតាំងពិធីបុណ្យសូមទំនាក់ទំនងតាមលេខទូរស័ព្ទដូចខាងក្រោម 06 60 6 6 0 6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 